បាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទទៀតហើយថ្ងៃនេះខ្ញុំសូមបង្ហាញនៅទេសភាពស្រស់ស្អាតមួយស្ថិតនៅក្នុងប្រទេសកម្ពុជារបស់យើងអញ្ចឹងបងប្អូនមួយចំនួនធំឃើញហើយគឺនេះគឺជាទេសភាពដ៏ស្រស់ត្រកាលដែលស្ថិតនៅក្នុងខេត្តពោធិ៍សាត់ដែលគេហៅថាភ្នំ1500ចឹងមានភ្ញៀវទេសចរជាតិនិងអន្តរជាតិមកកំសាន្តនៅទីនេះគឺច្រើនមែនតើដូចដែលបងប្អូនទាំងអស់គ្នាឃើញហើយមានឡានមានមនុស្សត្រៀបត្រាដែលកំពុងទៅថតដិតរូបនៅទេសភាពបាទហើយខ្ញុំកំពុងតែជិះឡានគឺអត់ទៅបានចុះថតទេអញ្ចឹងពិតជាសប្បាយមែនតើបងប្អូន មានដើមចេកមានព្រៃព្រឹក្សាតាវ៉ផ្សេងៗណាអរគុណច្រើនបងប្អូនអ្នកមេជួបគ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ